នីតិស្តីការក្រសួងប្រៃសណីនិងទូរគមនាគមន៍អាដាមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅរសៀលថ្ងៃទី27ខែសីហាឆ្នាំ2024នេះបានទទួលកុំព្យូទ័រចំនួន150គ្រឿងពីអាដាមជីវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលជាផ្នែកមួយនៃកិច្ចសហប្រតិបត្តិការដាក់ឲ្យប្រើប្រាស់ថ្នាលផ្ទៀងផ្ទាត់ឯកសារ verify.gov.kh និងជំរុញការធ្វើបរិវត្តកម្ម Digital អាដាមរដ្ឋមន្ត្រីហេងសួរបានថ្លែងអំណរគុណចំពោះក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលបានពង្រឹងការធ្វើទំនើបកម្មនិងជំរុញបរិវត្តកម្ម Digital នៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីពង្រឹងនិងពន្លឿនការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋនិងកម្មករនិយោជិតឲ្យកាន់តែងាយស្រួលនិងប្រសើរឡើងបន្ថែមមួយកម្រិតទៀតដែលជាការបំរើសេវាគ្រប់ជិតបន្ថែមពីនេះកិច្ចសហការរវាងក្រសួងទាំងពីរបានជួយពង្រឹងលើគុណភាពនៃការបណ្ដុះបណ្ដាលធនធានបច្ចេកទេសដល់សិក្ខាកាមគោលដៅនិងប្រជាពលរដ្ឋឲ្យកាន់តែទំនើបដែលជាការកាត់គូនិងយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាជាមួយគ្នានេះអាដាមរដ្ឋមន្ត្រីជីវ៉ាន់ដេតបានគូបញ្ជាក់ថាការពង្រឹងនិងការជំរុញបរិវត្តកម្មរបស់រាជរដ្ឋាភិបាលគឺជាកិច្ចការអាទិភាពដើម្បីគោលដៅរួមក្នុងការបម្រើប្រជាពលរដ្ឋឲ្យកាន់តែប្រសើរជាលំដាប់និងជាផ្នែកដ៏សំខាន់មួយដើម្បីចូលរួមលើកកម្ពស់កំណើនសេដ្ឋកិច្ចជាតិសូមបញ្ជាក់ថាកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024ក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្រសួងប្រៃសណីទូរគមនាគមន៍បានចុះអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការការផ្ទៀងផ្ទាត់ឯកសារ verify.gov.kh និងជំរុញការធ្វើបរិវត្តកម្ម Digital ដែលផ្ដោតលើកិច្ចការងារសំខាន់ៗសម្រាប់ផ្ទៀងផ្ទាត់ឯកសារក្នុងវិស័យកាងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងគ្រប់គ្រងគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈបន្ថែមពីនេះភាគីទាំងពីរក៏បានព្រមព្រៀងរៀបចំហេដ្ឋារចនាសម្ព័ន្ធនិងតភ្ជាប់អ៊ីនធឺណិតសម្រាប់ប្រើប្រាស់ក្នុងក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈផងដែរសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសកាងារ